បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមដកស្រង់យកអត្ថបទសារព័ត៌មានមួយដឹងមូលហេតុបឋមហើយករណីនារីម្នាក់ធ្លាក់ពីលើអគារខុនដូ គាត់ដំបងជាវគ្គលុយគេឡើងចូល5000ទេនិយាយលេងសើចណាមកប្រាវសាហាវណាអស់លីងពីខ្លួនកាលឆ្នាំមុនបងមើលភ័ក្របងបងអត់លេងទេណាបងជាភ័ក្របងលងកប់កប់មាត់តែឥឡូវបងអ្វីដែលបងធ្លាប់ដៀមភ័ក្របងពីមុនគឺធ្លាក់លើបងទាំងអស់កាលឆ្នាំមុនដាក់កំហុសខ្លួនឯងលេងធម្មតា100ចាញ់ចាញ់100គឺឈប់លេងហ្មងឥឡូវអត់ទេណាហើយតែចាញ់ហើយដកលេងតខ្ទេច គ្រាន់តែយប់មិញបងចាញ់មួយយប់មិញហ្នឹង2ថ្ងៃបងចាញ់ឡើងអស់4000សង្សារបងឲ្យលុយបងឡើងពីរដងយកលុយសងគេបងអត់សងគេបងចោលមកទៀតយកលុយលេងល្បែងទៀតលេងចាញ់ទៀតអូយជឿក្បាលណាហ្នឹងឥឡូវបងពងនៅចំណុចហ្នឹងសុចទឹកសុចអីនេះឡើងនេះហើយនៅតែគេអត់ផត់បងបងខ្លាចតែថ្ងៃណាមួយបងថមអត់ផត់ឆ្នាំហ្នឹងឯង នារីរុកស្រម្នាក់បានធ្លាក់ពីលើអគារខុនដូបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមត្ថកិច្ចមូលដ្ឋានចុះអន្តរាគមន៍នៅកន្លែងកើតហេតុហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលអំពីវេលាម៉ោង3:40នាទីល្ងាចថ្ងៃទី18ឧសភាឆ្នាំ2025ដែលសន្ធិដ្ឋនៅផ្លូវលំនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាគេឃើញនារីម្នាក់មានវ័យប្រហែល20ឆ្នាំជាងបានធ្លាក់ពីលើអគារដោយមិនដឹងជាន់ទីប៉ុន្មាននោះទេធ្លាក់ចុះមកក្រោមភ្លាមភ្លាមអ្នកដែលនៅជិតកន្លែងកើតហេតុបានព្យាយាមតាក់ទងយករថយន្តសង្គ្រោះបន្ទាន់មកទទួលទៅសង្គ្រោះតែជាអកុសលជនរងគ្រោះបានស្លាប់បាត់ទៅហើយជនរងគ្រោះគឺជានារីដែលពាក់អាវយឺតពណ៌ខ្មៅខោក្រណាត់ពណ៌ខ្មៅដែលមានសាក់រូបតុក្កតា Kitty ពណ៌ក្រហមនៅកំពូលជើងខាងឆ្វេងបានស្លាប់នៅកណ្ដាលផ្លូវតែម្ដងនាងមានឈ្មោះហៅក្រៅថាអូនបេដែលទទួលបានព័ត៌មានបឋមដោយនាងគឺមានសង្សារជាជនជាតិចិនយោងបើទៅតាមប្រភពពីអ្នកស្គាល់គ្នានារីខាងលើបានស្លាប់គឺមានគណនី Facebook ដែលមានឈ្មោះថាអងបេដែលជាកូនកាត់ខ្មែរវៀតណាមមុនស្លាប់គេឃើញនាងបង្ហោះ story នៅក្នុងបណ្ដាញសង្គម Facebook ថាលេបថ្នាំបន្តិចទៀតខ្ញុំនឹងសម្លាប់ខ្លួនបច្ចុប្បន្នសមត្ថកិច្ចកំពុងសាកសួរអ្នកដែលស្គាល់គ្នានិងស្រាវជ្រាវរកមូលហេតុពិតនៃការស្លាប់បើតាមការបញ្ជាក់របស់លោកវរៈសេនីយ៍ឯកហួមេងហួនអធិការនគរបាលខណ្ឌចំការមនលោកបានបញ្ជាក់ថាចំពោះជនរងគ្រោះដែលធ្លាក់ពីលើអគារមិនទាន់ដឹងមូលហេតុពិតនៃការធ្លាក់ហើយមិនទាន់ដឹងថានារីរងគ្រោះធ្លាក់ពីចំណុចអគារមួយណាជាន់ទីប្រមាណនៅឡើយទេខណៈដែលអគារដែលនៅចំណុចនារីរងគ្រោះធ្លាក់គឺមានចំនួន2ផ្សេងគ្នានៅជាប់គ្នាតែម្ដងពេលនេះសមត្ថកិច្ចកំពុងតែស្រាវជ្រាវរកមូលហេតុពិតនៃការធ្លាក់របស់នារីរងគ្រោះក្រោយកើតហេតុសមត្ថកិច្ចមូលដ្ឋានបានហុំព័ទ្ធកន្លែងកើតហេតុនិងបើកការស្រាវជ្រាវរកមូលហេតុផងដែរប៉ុន្តែលុះមកដល់ថ្ងៃទី19នេះទើបមានគេបញ្ចេញសារសំឡេងរបស់នារីរងគ្រោះដែលឆាតជាមួយនឹងមិត្តភ័ក្តិរបស់នាងបានបញ្ជាក់តាមរយៈថានាងពិតជាលង់ខ្លួនទៅលើល្បែងស៊ីសងមួយយប់ចាញ់អស់4000ដុល្លារឯណោះហើយនឹងមានសង្សារដែលជាជនជាតិចិននឹងបានប្រាប់ថាប្រពន្ធរបស់គេនឹងមកដល់ខ្មែរដែលធ្វើឲ្យនាងពិបាកចិត្តយ៉ាងខ្លាំងហើយក៏សម្រេចចិត្តគិតខ្លីលោតពីលើអគារតែម្ដង បងបាក់ចិត្តណាអូនឯងជេរបងមើលឲ្យស្វាងមកបងមុខល្បែងមកអូនឯងមើលមកយ៉ាងបងមុខល្បែងខ្លាំងបងលេងឡើងចាញ់អស់ពីខ្លួននេះបងដឹងថាយើងមួយខែពេញតាំងមុនចូលឆ្នាំខ្មែររហូតដល់ឥឡូវបងមុខល្បែងលេងល្បែងរាល់ថ្ងៃលេងឥឡូវឡើងចាញ់អស់ពីខ្លួនហើយគ្រាន់តែបងចាញ់ល្បែងឡើងចូល25000នេះអាចចាញ់មធ្យមងុំជាពាក់លុយគេទៀតនេះអូយហោសង្សារអីសង្សារបង5ធ្លាប់ប្រើទូរស័ព្ទល្អល្អដល់2ឥឡូវលក់ចោលមួយហើយប្រចាំអស់មួយទៀតដល់ថ្នាក់ហ្នឹងណាគ្រាន់តែបងជាពាក់លុយគេឡើងចូល5000ទេមាននិយាយលេងសើចណាមកប្រាវសាហាវណាអស់លីងពីខ្លួនកាលឆ្នាំមុនបងមើលភ័ក្របងបងអត់លេងទេណាបងជាភ័ក្របងលងកប់កប់មាត់តែឥឡូវបងអ្វីដែលបងធ្លាប់ដៀមភ័ក្របងពីមុនគឺធ្លាក់លើបងទាំងអស់កាលឆ្នាំមុនដាក់កំហុសខ្លួនឯងលេងធម្មតា100 ចាញ់100គឺឈប់លេងហ្មងឥឡូវអត់ទេណាហើយទៅចាញ់ហើយដកលេងតខ្ទេចគ្រាន់តែយប់មិញបងចាញ់មួយយប់មិញហ្នឹង2ថ្ងៃបងចាញ់ឡើងអស់4000សង្សារបងឲ្យលុយបងឡើងពីរដងយកលុយសងគេបងអត់សងគេបងចោលម្សៀតយកលុយលេងលបែងទៀតលេងចាញ់ទៀតអូយឈឺក្បាលហ្នឹងឥឡូវបងពងនៅចំណុចហ្នឹងសុចទឹកសុចអីនេះឡើងនេះហើយនៅតែគេចអត់ផុតបងបងខ្លាចតែថ្ងៃណាមួយបងថមអត់ផុតឆ្នាំហ្នឹងឯងបងបងនៅសុកសុកមើលការដើមឆ្នាំបងហាត់ប្រាណហាត់អីឡើងគីឡូអីនេះណាអត់បាក់ទឹកចិត្តទេណាគ្រាន់តែអ្នកចិញ្ចឹមបងប្រាប់ថាប្រពន្ធវាមកខ្មែរនិយាយមាត់នឹងមកបងអត់អស់អារម្មណ៍ហ្មងអត់មានអារម្មណ៍នៅក្នុងខ្លួនអត់មានអារម្មណ៍ថាបាត់បង់អីមួយហើយបាត់បង់ទាំងខ្លួនឯងទៀតកាំងទាំងគ្រប់យ៉ាងទាំងអស់ហ្មងមានអារម្មណ៍ថាជីវិតបងស្មើសូន្យពេលដែលវានិយាយចឹងមកបងផ្លាញហ្មងទៅបងខូចចិត្តពេក បាទចឹងនេះគឺជាព័ត៌មានបឋមទាក់ទងទៅនឹងមូលហេតុបាទនៃការស្លាប់បើតាមការបញ្ចេញសាររបស់អ្នកដែលធ្លាប់chat ជជែកគ្នាជាមួយនឹងនារីរងគ្រោះបាទអញ្ចឹងគឺលបែងស៊ីសងគឺតែងតែវិនាសចឹងសូមបងប្អូនបញ្ជាខ្លួនចាក់ឆ្ងាយបាទពីលបែងស៊ីសងតើអស់អ្វីពីខ្លួនហើយគឺខ្មោចលបែងចូលគឺគិតខ្លីបាទមានទាំងសម្រាប់ខ្លួនមានទាំងទៅបង្កើតជាអំពើចោលកម្មអីផ្សេងផ្សេងបាទឲ្យតែបានលុយប៉ុន្តែនារីរងគ្រោះនេះគឺគាត់សម្រេចចិត្តបាទគិតខ្លីគឺសម្រាប់ខ្លួនឯងតែម្ដងបាទខ្ញុំសូមបញ្ចប់នៅតំបន់នេះតែតំនេះសិនឲ្យបងប្អូនដែលមិនទាន់បានចុច Subscribe មកសូមចុច Subscribe ដើម្បីទទួលបាននៅតំបន់ផ្សេងៗទៀតបាទសូមអរគុណនិងសូមគោរពលា។